ជាការប៉ះទះស្នេហជននៅក្នុងពេលដែលបញ្ហាជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាត្រូវបានគ្រប់គ្រងបានយ៉ាងល្អប្រសើរដោយប្រមុខរាជរដ្ឋាភិបាលកម្ពុជានោះធ្វើឲ្យវិស័យឯកជននានាអាចមានឱកាសនៅក្នុងការបន្តនៅកិច្ចប្រតិបត្តិការរបស់ខ្លួនឡើងវិញដែលជាក់ស្ដែងក្រុមហ៊ុនភេសជ្ជៈពៅកម្លាំងខារ៉ាបាវបាននាំយកនៅរង្វាន់ជាទឹកប្រាក់រហូតដល់100លានរៀលជូនដល់អតិថិជនរបស់ខ្លួនដែលបានឈ្នះមានទីលំនៅនៅខាងភូមិកោះដេជោឃុំកកីធំស្រុកគៀនស្វាយនៃខេត្តកណ្ដាលនៅចំពោះមុខក្រុមការងារអ្នកតំណាងក្រុមហ៊ុនចុះទៅប្រគល់ទឹកប្រាក់ចំនួន100លានរៀលដល់កន្លែងស្នាក់នៅដែលស្ថិតនៅទីតាំងភូមិសាស្ត្រកូលូនីអ្នកនាងបានរៀបរាប់ទាំងអារម្មណ៍ក្តុកក្តួលនិងសប្បាយរីករាយថាបច្ចុប្បន្នសម្រាប់ជីវភាពគ្រួសារមានភាពខ្សត់ខ្សោយខ្លាំងបំផុតព្រោះគ្មានមុខរបរអ្វីដែលអាចរកចំណូលបានក្រៅអំពីប្តីធ្វើការងារជាជាងសំណង់តែប៉ុណ្ណោះសូម្បីតែផ្ទះផ្ទាល់ខ្លួនក៏គ្មានហើយមានកូនចំនួន3នាក់ថែមទៀតនៅក្នុងបន្ទុកការជួយរកចំណូលបន្ថែមសម្រាប់ដោះស្រាយជីវភាពគ្រួសារគឺជារឿយៗអ្នកនាងតែងតែទៅស៊ីឈ្នួលដកស្មៅនៅចំការអ្នកភូមិដែលស្ថិតនៅក្បែរផ្ទះដល់ឡៃសម្រាប់ការពីចុងសប្តាហ៍កន្លងទៅនេះបន្ទាប់ពីសម្រាប់ពីការរៀបចំផ្ទះសម្បែងអ្នកនាងក៏បានទិញភេសជ្ជៈពើកម្លាំងខារ៉ាបាវចំនួន1កំប៉ុងពីអ្នកលក់នៅទល់មុខផ្ទះដើម្បីទទួលទានលុះពេលដែលគាត់ឃើញក៏ស្រាប់តែមានរង្វាន់100លានរៀលនៅក្រវិលកំប៉ុងតែម្ដងភ្លាមនោះអ្នកនាងមានអារម្មណ៍រីករាយនិងសប្បាយចិត្តយ៉ាងខ្លាំងក៏ស្រែកហៅអ្នកជិតខាងឲ្យជួយមើលនិងទូរស័ព្ទប្រាប់ដំណឹងដល់ក្រុមហ៊ុនតែម្ដងអ្នកនាងបានបញ្ជាក់បន្ថែមថាក្រោយពីទទួលបាននៅរង្វាន់ធំពីក្រុមហ៊ុនភេសជ្ជៈពើកម្លាំងខារ៉ាបាវចំនួន100លានរៀលនឹងយកទៅសាងសង់ផ្ទះសម្រាប់រស់នៅបង្កើតមុខរបរសម្រាប់ផ្គត់ផ្គង់ជីវភាពគ្រួសារហើយយកមួយចំនួនទៀតសម្រាប់ព្យាបាលជំងឺប្តីនិងទុកផ្គត់ផ្គង់ការសិក្សាដល់កូនទាំង3សូមបញ្ជាក់ផងដែរថានៅក្នុងឆ្នាំ2021នេះការថ្លែងអំណរគុណចំពោះអតិថិជនក្រុមហ៊ុនភេសជ្ជៈពើកម្លាំងខារ៉ាបាវបានបង្កើនរង្វាន់យ៉ាងសន្ធឹកសន្ធាប់នៅទឹកប្រាក់សុទ្ធ100លានរៀលកើនដល់ទៅ150រង្វាន់បន្ថែមទឹកប្រាក់ចំនួន10លានរៀលចំនួន150រង្វាន់រង្វាន់ម៉ូតូ Honda Dream កើនឡើងដល់150រង្វាន់ទូរស័ព្ទដៃ iPhone កើនឡើងដល់150រង្វាន់ទូរស័ព្ទដៃ Oppo 150រង្វាន់និងទឹកប្រាក់1លានរៀលរហូតដល់ទៅ1000រង្វាន់រួមជាមួយនឹងការផ្តល់ជូននៅរង្វាន់1កំប៉ុងរាប់លានកំប៉ុងដែលគ្មានការកំណត់នោះទេ